កម្មប្រហមប្រហមឆេះមានទឹកដីក្នុងក្របនៅចង្កាពេលណាឯលោកចាណាកាត់យកលុបអេឆ្កាត់មកពេលណាលោកឆ្កោចូលកដាឆ្កេះចេះចាំនេះយកមកប្រជុំពលីចាំមើលណែឃើញលោកឆ្កេះហ្មងឃើញយ៉ាងហ្នឹងហើយសសសកដាណាសកដាបាត់ក្រហមក្រហមនេះបោះនេះគនេះតើវិញមិនជិះមកពីនេះទៅនេះណាបាទបាទកដាក៏សតទៅអាប្រជុំវិញពួកខត់នឹងខត់ចាំមកហ្នឹងពួកអីគនេះ